ចូលរួមគាំទ្រកីឡាករជម្រើសជាតិកម្ពុជាអាយុក្រោម 16 ឆ្នាំខ្ញុំនឹងខិតខំរកក្របបានដើម្បីក្រុមរបស់ខ្ញុំ ភាពជាចិត្តរបស់ខ្ញុំនឹងខំប្រឹងឲ្យអស់ពីសុខភាពដើម្បីឲ្យក្រុមរបស់ខ្ញុំទទួលបានជោគជ័យ ខ្ញុំមិនតក់ slot នៃការសុទ្ធរបស់ដៃគូប្រកួតឡើយ